OK ចាប់ដើមម្ដងទៀតបងប្អូនអើយនេះតាមដើមបានពាក់កណ្ដាលដីទេវា100ហត្ថាវាធំមែនតើអញ្ចឹងខ្ញុំអូសពីពាក់កណ្ដាលដីជុំវិញរៀងការ៉េដាច់កន្ទុយភ្នែកអស់ហើយព្រៃទៀបទៀបឯប៉ុន្តែដល់ពេលវាឆ្ងាយពេកអញ្ចឹងទៅវាទៅគឺឃើញដូចព្រៃខ្ពស់ចឹងតែទៅនេះទៀបទៀបវាស្មើដីអូយធំមែនតើអញ្ចឹងបងប្អូនដីនេះ100ហត្តាណាហើយខ្ញុំនឹងចាប់ផ្ដើមមកប្រកាសលក់នៅតាក់ទងមកលេខទូរស័ព្ទខ្ញុំខ្ញុំនឹងប្រាប់តម្លៃថាតើលក់ប្រមាណអញ្ចឹងមើលហើយដីតាមជើងភ្នំប្រឡងល្អណាស់តាក់ទងនឹងដំណាំឧស្សាហកម្មអី OK ល្អមែនតើហើយកុំភ័យតាក់ទងប្រព័ន្ធអគ្គិសនីបងប្អូនមើលបង្គោលភ្លើងហើយទៅបាទមើលបង្គោលភ្លើងបាទអញ្ចឹងដីនេះធំហើយស្អាតទៀត OK ជំរាលចង់យកមកធ្វើតំបន់អឺអេកូទេសចរអីតំបន់កំសាន្តអីមើលជើងភ្នំស្អាតមែនទែនដីទាំងកលួយស្រួយស្លឹមមកដីនេះដល់ដល់ជើងភ្នំហើយខាងមុខហ្នឹងខ្ញុំតិចទៀតនាំប្រិយមិត្តបងប្អូនទាំងអស់ទៅមើលកន្លែងប្រភពទឹក OK អញ្ចឹងចាំខ្ញុំបន្តិចខ្ញុំដើរទៅដល់ប្រភពទឹកតែម្ដងអញ្ចឹងកន្លែងនេះគឺយើងដំណាំអីយើងអត់ចេះខ្វះអីបើសិនជាចង់ដាំឧស្សាហកម្មអីតាក់ទងដំណាំអឺ OK ដំណាំគឺល្អមែនទេស្អាតហើយយើងដើរយូរហើយទើបតែមកជួបដីដែលមានជើងភ្នំតំបន់ភ្នំហើយដីស្អាតបែបនេះអញ្ចឹងខ្ញុំទៅទៀតនាំបងប្អូនទៅដល់កន្លែងប្រភពទឹកតែម្ដងអញ្ចឹងខ្ញុំសូមស្កប់បន្តិចសិនទៅដល់ប្រភពទឹកខ្ញុំនឹងបន្តការថតទៀត បានតែ20បានហិកតាទេ អូ 26ហិកតា ហើយតែដំណាំធម្មជាតិក៏ដុះដែរកើតផលហ្មង ដាំហ្មងដុះឯង អូហើយណាទឹកទឹកភពទឹក អត់ទប់អត់ទប់លុបទឹកច្រើន អូអូបងប្អូននេះដីអូជ្រៅហ៎ ជប់តាមនេះមួយតិចពុកហាង ចា ប៉ុន្តែវាពិបាក អូទឹកហូរស្អាតទឹកខ្លះវិញ មិនស្រួលទប់ទេបើទប់ពងហៀអីប៉ុន្តែតើយើងប្រើអាទឹក ថ្មឲ្យវាជា តើយើងប្រើចាក់ទីជាងទេ ណាចាក់ជាងវាហូរសោ ហ្នឹងហើយយើងទុកសម្រាប់មកប្រើប្រាស់គ្រប់គ្រាន់ឲ្យកោះហៀចោលគឺទៅក្រោម អូបានផ្លែលឹកពីរផ្លែអូ ដីនោះទៀតដីគាត់ទៅនោះទៀតអានោះ ទៅនោះទៀត អស់ហ្នឹងមក25ហិកតាទេ តែបាន25ណា ឥឡូវបាន25ហិកតាដែរ អូនៅខ្ញុំទៅដល់ជើងភ្នំនោះទៀត ទៅដល់នោះទៀតច្រើនប៉ុន្តែអ្វីដែលយើងគួរនិយាយយើងគួរ